ឆ្លក់ផ្សែងគេបាញ់ស្មោមអាយយចាស់ហើយមើលស្អីមិនឃើញមើលស្អីមិនឃើញវាបាំងរោមភ្នែកពាក់ពីរជាន់នោះវាមិនមែនចាស់ព្រើលភ្នែកណាវាចាក់រោមភ្នែកវាបាំងពីរជាន់វាចាក់ភ្នែកចាសើខ្លួនឯងច្នះនេះឲ្យមុខដូចពោទេវីថាស្រឡាញ់ទួមពោទេវីឥឡូវគឺថាចាស់ទៅមុខបានដូចពោទេវីនិយាយថាងប់ចោលមកនិយាយថាប្តីវិញងប់រៀបនៅកតុយក្បិនស្រឡាញ់ខ្ញុំអូលេបាត់មុខបានហ្អាយទឹះលកជាតិនេះក្បីប្តីលេបចូលទាំងពោបាត់ខ្ញុំវិចាស់ទៀតហើយណាអើយអេម៉ាម៉ុកអេម៉ែតែម៉ែអាយធ្វើខ្លួនចិត្តចិត្តលើម៉ែធ្វើខ្លួនចឹងហើយបានឲ្យឯងងប់ហ្មងអេនេះស្អាតណាស់ម៉ែធ្វើខ្លួនចឹងអើយវិញមកណាស់ខ្មៅខ្មៅណាកូនម៉ែលីពណ៌ស្វាយតាអូនពួនមកក្រោយមិញហ្នឹងវានាំសិកពីអូយចឹងហ៎ទៅមាត់ចឹងអូយម៉ែឯងហូបចឹងនេះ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 អស់ហើយជែកក្រែមអស់ហើយកូនឯងត្រូវយកតម្រាប់តាមម៉ែយើងធ្វើខ្លួនទោះបីចាស់ចំណាក់ដាក៏ដោយយើងត្រូវលេងខ្លួនឲ្យស្អាតជានិច្ចបានប្តីយើងវាទៅណាចៅយើងចាំខ្ញុំយកកញ្ចក់ឲ្យម៉ែមើលស្អាតមែនតើហ្មងចាំបាច់យកកញ្ចក់ឲ្យអញមើលខ្លួនឯងតាមទូទូភ្លើណាមើលខាងទៅមកយកកញ្ចក់អីខ្លួនតែចាំមើលនៅខាងក្រៅតាំងតាំងអូជេស្ទីនមេប៊ឺណាកូនចាជេស្ទីនមេប៊ឺស្អីគេអ៊ំចាស់ទីនមេប៊ឺស្អីអាហ្នឹងគេថាម៉េចកូនខ្ញុំស្គាល់ចាស់ទីនបេប៊ឺអ้าวហ្នឹងជាស្ទីនបេប៊ឺហ្នឹងប៊ីប៊ឺប៊ីប៊ឺកូនឯងដឹងម៉ែកូនឯងត្រូវធ្វើតម្រាប់តាមម៉ែស្គាល់ហ្នឹងចាំពេលកូនឯងមានប្តីម៉ែប្រាប់វិធីសាស្ត្រឲ្យកូនឯងហ្នឹងធ្វើឲ្យប្តីស្រឡាញ់ពេលកូនឯងការហើយ3ថ្ងៃអាពេលផ្សំត្រែកហើយហ្នឹងណាយកស្គាល់ចិត្តស្គាល់ថ្លើមព្រួយប្តីច្បាស់ហើយកូនឯងយកស្បែកជើងយើងអាយើងពាក់ហ្នឹងយកទៅដាំទឹក3យកទឹក1ឲ្យប្តីផឹកហេម៉ែវាទៅណារួចទេអញ្ចឹងបានពុកតែលក់ម្ដងម្ដងយកថតម៉ែឯងទៅតាមរហូតស៊ីស្បែកជើងមួយខែអស់ពីគូឪឯងអុយហេទៅហាម៉ងម៉ងផងនេះជួបឪឯងខ្លាំងណាស់និយាយអញ្ចឹងបងកូនឯងអាគ្រឿនតាណាយមិនដឹងតាណាទេនេះមួយថ្ងៃរំខើមកជុំឈរចេះបានមិនឈរចឹងមិនឈរចេះកោងក្នុងឈឺណែជួបប្រជាយកមើលខ្លួនឯងយកទៅហើយអើអើយល្អឲ្យកូនមកកូនមកម៉ែម៉ែបន្លែមិនយកឯងទៅនុយអូយជើងសក់ជើងអីស្អាតណាកូនណាណែកូនឲ្យដកចេញឲ្យដកចេញមកដួលអូតែសុំទោសអូននៅមើលម៉ែណាអូនណាមិញអត់ញយណាទៅពេលបែងមកភ្លាមញយភ្លាមនេះម៉ែម៉ែខូចណានិយាយម៉ែញយមួយថ្ងៃតែកូនឯងអត់ឃើញអត់ទេមិញអត់ញយទេម៉ែពុកអញ្ជើញតាណាឲ្យពុកឯងទៅលក់អីណាខ្លួនឯងម៉ែនៅរៀងឈឺចង្កុំកូនឯងជួយអៀវម៉ែទៅដេកតិចអត់ទេម៉ែអើកូនប្រញាប់ទៅមើលក្រុមហ៊ុនទៅក្រុមហ៊ុនណបាទម៉ែបាទអូថ្ងៃហ្នឹងកូនអើបងឯងទៅក្រុមហ៊ុនផងអើចឹងទៅក្រុមហ៊ុនទៅចឹងអូនមើលម៉ែផងអូនណាចាចាអូយអត់គ្រាម៉ែតដេកទេអីតាម៉ែតជួយគ្រាអើតដេកចុះចឹងឲ្យទៅមុនចុះចឹងទៅចុះទៅចុះទៅចុះអីថ្ងៃហ្នឹងសសក់បានល្អមែនបងឡាលងព្រើនេះចុះទៅទៅចង់បាក់ចកេះនេះកូនខ្ញុំកូនខ្ញុំចឹងនំបីខើចឹងកូនខ្ញុំនេះថាធ្លាប់ពោះធ្លាប់រៀនម៉ៃអីនឹងរៀនបានសូនខ្ពងខ្ពស់ឥឡូវទៅធ្វើការក្រុមហ៊ុនកូនខ្ញុំមូប្រាក់ខែមិនទៅមិនញាត់វិញមិនទៅទេម៉ែអើហ្នឹងហើយម៉ែណាកូនអ
ចៃចៃវាអើយវាធ្វើម៉េចណែផងអើយបែកុំអីយ៉ាកំពីងពួយកាគ្រុបចុះមិញមិញអស់កលាទេទៅគួនឲ្យដល់ដាច់ទេប៉ណ្ណឹងឯងអួតធ្វើអួតខ្ញុំមិនសោកចិត្តទេវាហងឯងហ្នឹងវាថៃអេសាងឯនេះកូនទៀតត្រាំឯនេះអេមនាងចឹងស្ទីកូនទីទីមកទៅមកមកវិញញ៉ែញ៉ៃទីទីឯមកទីមិញឯងឡើងចាស់ឯឡើងខ្មៅចាចាចាអេតិចតគួនណាចាឯមើលមកធ្វើខ្មៅជ្រួញទៀតនេះអេត្រាប់ដែរត្រាប់ព្រោះបួតត្រាប់លឹងកោម៉ែគួយស្ងៀមតិចណាស់អ្នកលក់អីក៏លែងហាត់ណាស់ចៃធ្លាប់ដាក់ធ្លាប់ខ្នងគោអូកុំអាស្រួលម៉េចនិយាយលឹងយើងទាំងសាងគួយលក់តែកាភីមស្អីនេះលក់តែគួយសិនមើលនេះចាំអីនិយាយចាំបាច់ចូលធ្លាប់ចូលមកគ្នាវិញតែញ៉ាកូនបលែកចៃចៃគូណាយើងជាទីមីណាកូនណាណាកូនណាគ្នារាឆាកន្លែងគេលក់អត់ដឹងទីតាំងខ្លួនឯងលោកមុនមកមិនដាក់ប្រោះទឹកឲ្យមានជីជាតិតិចខ្លះទៅវិញដាក់សុខជីវិតនឹងឯងចង់បានអាកោងហ្នឹងណាទៅណាណែណែណែប៉ិនប្លាយឯងពីប្រសាទអេណែលក់នេះលក់ឲ្យតាមលក់ទៅចេះវិញទូចមានធំលក់មកតែចេះតែគ្នាចឹងអញពិបាកចិត្តណាស់69លក់ត្រាប់ដល់កើចាហើយលក់តាមលក់តាធំធំឲ្យតូចនេះអត់លក់ទេណាអ្នកលោកស្វាត់អត់មើលអូយណែអ្នកឯងយកខ្ញុំស្រាប់ហើយខ្ញុំខ្លាចមកចុះចុះណែដាក់ណែមកណែចុះឯងខូចមកយកតបយើងខ្ញុំស្រង់នេះនេះអ្នកឡាក់មកខ្ញុំចូលចេះខ្ញុំមិនចង់ឲ្យឃើញនេះអេមីងមីងខ្ញុំយកមួយហើយនឹងឯងក៏ចូលក្នុងស្រង់បាត់តបយើងខ្ញុំនិយាយមកណាឡូវនេះឲ្យខ្ញុំលក់មកឲ្យអាញ់ខ្ញុំទិញអត់នេះណែអូលក់ហើយចាំថាថាហ៎អូយអានេះហងហើយហងធំម្លេះអូយមីងហើយគេដាំបាក់ជីអីគេក៏វេះលងចាយអ្នកតិចនេះអូយខ្វះអីចាយបែរទៅណាមើលអូយគូធំហ្នឹងហងណែអាហ្នឹងវើដុតអត់អីទេណាការងារមកនិយាយទៅអានេះត្រូវខាងអ្នកណោវិញយកវិញត្រូវរៀបរៀងហ្នឹងហើយតែឥឡូវចេះអូយមកមុខអូខ្ទើចេះចេះខ្ញុំលុបពោះវិញវិញឥឡូវខ្ញុំមកយកត្រាប់ទាំងអស់មើលតើញ៉ែញ៉ាយឬត្រាប់ឲ្យម្នាក់អស់មកអាគេយកទាំងតូចទាំងធំមកយកទៅអាផ្លោះទាំងអាស្វឹកនាងនេះជួយចិត្តត្រាប់នេះណែអត់ទេយកទៅដុតគេយកទៅដុតគេយកទៅអីហ្នឹងណាណែស៊ីជួយទិញម៉ៅផងតើកូនថាអត់ទិញទេទីហ្នឹងវាចាស់យាយយាយណាព្រះណាមីងនេះវៃអើមិនដឹងចាស់ណែនិយាយថាអីអញ្ចាស់ហើយតើសួរបងប្អូនរបស់ខ្ញុំអញ្ចាស់ណែណត់អូអញ្ចាស់អាប់ឡាក់ចិត្តថាក្មេងឯងមិនដឹងអញ្ចាស់ឯងទេចាស់មែនគាត់ចាស់គាត់ចាស់អាចដាក់ប្រាប់ហើយម៉េចអីដែរចង់ឯងចង់វ៉ែចាស់ហ្នឹងឲ្យចង់ម៉េចមិញម៉េចទៅដាក់ខោស្រាក់អាយទៅអាស្អាតជាងអើយអីអ្នកជួយហួរខ្វាក់ចេះខ្មាស់គេទេអូឯងឯងអូឯងហាទេបញ្ជ័យមួយអីដែរឈ្នះអីទេបើបញ្ជ័យមួយស្នេហ៍ដែរជាអ្នកគ្នានោះអូយមិញឯងបាញ់ហីមតែបាញ់អូនគេនិយាយទូទួលសិនអាចង់ស្រាក់មិញឯងស្មោះស្រាក់ទៅឈ្នះខ្ញុំឯងងាប់អើយបាទឥឡូវ
ញុំនិយាយរឿងនេះភីមឥឡូវស្អាតច្រើនធ្វើយ៉ាងនេះនិយាយរកភីមឯងឥឡូវស្អាតច្រើនស្អីគេណាមិនចောင်းទៀតបាញ់នោះនៅនោះធៀមមានចង្រៃយោបងមកថាកឡោហងនិយាយបងអញជួយទិញបន្លែខ្ញុំខ្លះបងខ្ញុំចាខ្ញុំជួយទិញអីឲ្យម៉េចហ្នឹងមុខរៀងស្ងៀមក្រៀមក្រំហ៎មុខហ្នឹងខ្ញុំវាពិបាកចឹងហ្នឹងមកឯងដឹងអត់បាក់ចិត្តរឿងអីគេខ្ញុំកាហើយឥឡូវកូន2កូន3ហើយហើយអាម៉េចចុះហើយជីវភាពឯងចុះណាគេឲ្យយកកូន2កូន3មិនឈប់វាចង់ឈប់ដែរតែវាឈប់វាមិនកើតអញជឿកើតអញជឿតាតាក់ស៊ីរស់រវើកយ៉ាងហ្នឹងទេអើយកាភេមើលណាកាភេមើលដាក់គ្រូដាក់លោកដូចគ្នាណាខ្ញុំវាពិបាកបងឯងបើឈប់ឲ្យគ្នាម្ដងនិយាយរឿងផលរបស់ឯងប្រាប់ខ្ញុំតិចមើលវាមិននិយាយថាខ្ញុំកូន2កូន3ហ្នឹងខ្ញុំចង់ឈប់យកតែមិនដឹងធ្វើម៉េចបងអូយចេះទៅបបាក់ចិត្តចឹងកាត់សម័យគេឥឡូវសម័យអ៊ីនធឺណិតជឿនលឿនចឹងងាប់ហើយបើឯងចង់ដឹងរឿងថាមិនចង់បានកូនមិនសួរគ្នាមិនទៅបងឯងសួរគ្នាណែអាចសួរនឹងចង់សួរថាធ្វើម៉េចបានវាគ្នាណែនាំឯងបើរឿងឆ្នាំពយាកណើតអាចដែរប្រើអត់ដឹងអីបន្តិចអានេះអូនិយាយថាមានច្រើនប្រភេទណាឯងដឹងអត់ហើយចង់ពយាអីដែរនោះអញចង់ពយាដែរកូនណែមានតាមវិធ្នាំលេបចាមានតាមវិធ្នាំចាក់ហ្នឹងហ៎កងដាក់ក្នុងស្បូនចាកងដាក់ក្រោមស្បែកអឺហើយបើយកងាយស្រួលមែនតើណាបើភីមឯងមិនត្រូវការណាមួយស្រោមអនាម័យក៏បានអើហ្នឹងអាហ្នឹងជាងការពារអត់ឲ្យមានអូយបើខ្ញុំដើរធ្វើផងចាហ្នឹងហើយហើយចង់យើងហើយបើចង់ដឹងកាន់ច្បាស់ឯតំណាងទៅលេខទូរស័ព្ទទៅមានលេខទូរស័ព្ទបានទេបាន012 93 002អូយហាងាយចាំសងអី012 93 002អូហើយមិនចង់ពយាកំណើតដែរហើយនេះមកនេះប្រាប់នឹងល្អមួយថ្ងៃទី28ហ្នឹងណាថ្ងៃទី28ហ្នឹងគេចុះតម្លៃ 70% អូថ្ងៃ28ខាងមុខហ្នឹងហ្នឹងហីអូគេចុះតម្លៃ 78% ហេ70% 73% ក៏ញ៉ល់អូយអីដែរអេអូយតែប៉ុណ្ណឹងស្រួលណាខ្ញុំពីមុនអត់ដឹងពយាកំណើតណាឲ្យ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 តានេះបបបឡើងខ្ញុំឲ្យប្តីខ្ញុំទៅកោះកង់ឲ្យពយារហូតអាយធ្វើចឹងអត់ហើយបងមកវិញមានកូនទៀតហើយយកតាមវិធីតាមខ្ញុំទៅស្រួលថ្ងៃចាំងថ្ងៃ28ខ្ញុំទៅហើយខ្ញុំទៅសួរយោបល់គាត់គ្រប់គ្នាណងាយឲ្យពេលសួរគាត់ទៅណាតែបើភ្លេចលេខទូរស័ព្ទ012 93 002ចាអរគុណណាស់តោះអូឲ្យតែនិយាយណាខ្ញុំបញ្ញាប់កូនខ្ញុំមកពីមេអានេះទៅហើយហើយមិញទៅឲ្យណាពូអត់ទៅទៅលើកទៅលើកយកចិត្តទៅណាតែនិយាយតែមើលកុំឲ្យជ្រុះនេះទីអើយទីនេះបងមកមកពូទេអូស្អីគេនេះអាលេអាលាក់សបើម៉េះមកណែលេខឆ្នាំណែតែអត់ឡើងលោកកណាត់ប្លត់ណាអូយកញ្ចើមិនអាជីអាជីអាអូអាជីអាជីមែនទេមីនេះចេះខ្មាស់គេទេហងៃនេះទីអើយទីទីកងដាច់ប្រាំណែណែហេជ័យវាដល់បាយអូយអូយអាចកូននេះទីអញណាឯងណានឹងមកពីណាច្បងអញឯងចាយជួយលើកវត្តតិចទៅអមតែឯងជីកកងអត់មើលគេទេឯងត្រូវហ៎អើឈប់ឈប់ជួយលើកវត្តតិចគាត់ចាស់គាត់ច្បងអូយធំធំស្រែឯងហួអាប្រាប់ជួយចាំខ្ញុំខំជួយតែឯងតែឯងមិនទុកខ្លួនឲ្យជួយតែអូយតាអូយទៅមកទេយាយជ័យនេះងើបឆ្វេះជួយមកតាងើបងើបអូយពួកនេះអត់ខ្លាចទេតំណោះឲ្យវើយឃើញចាស់ចាស់ចឹងជួយមកអូយអញអញទៅលើអញទៅលើមកលក់ប្រភ្លីប្រភ្លើកន្លែងអូយតាឯងជិះតោះអត់មើលគេលក់ដោហើយ
អត់មើលមិនបលក់កដាលផ្លូវគេចឹងហ่าតាឯងកុំភ្លើមកបុកខ្ញុំប៉ុន្តែខ្ញុំមិនម៉ាយម៉ែតាឯងកុំចង់ស៊ីស្រីនខ្ញុំចាប់ប្រាប់អាហិតតាហេជាឯងកុំប្រកាន់គាត់គាត់ចាស់គាត់ច្រវឹងគាត់និយាយដឹងអីឯងអត់ដែរអីណែដាក់ខឹកទើយរវាអត់មើលព្រៃដាក់ខឹកទើយរវាអូយអូទើយរវាអាហាវអាហាវណាអត់ទាន់ឃើញមនុស្សចាស់គប់មកដបទេអូយខ្លាចណាស់ខ្លាចណាស់ស្អីគេហងហ៎អស់អ្នកឯងទាំងអស់គ្នាខ្វះកន្លែងលក់ណាស់ទៅហ៎មែនទេធម្មតាកន្លែងនេះកន្លែងគេលក់ដូរហើយអំឯងជីមកកាត់គេកាត់ឯងដូរខ្លួនឯងបន្តពួកខ្ញុំអ្នកលក់ឯងតាតែឯងខុសហើយនាងខ្ញុំឃើញនឹងភ្នែកអត់ខុសទេខ្ញុំជីមកត្រូវផ្លូវខ្ញុំអូយផ្លូវខ្ញុំឃើញហ៎ឯងគេតែឃើញឯងឯងតាមឲ្យអំឯងមកឯងអីឃើញឃើញអឹជីបងអាតាឈប់ហើយអស់បងអូនកុំលេងញ៉ៃញ៉ៃចេះចង់ប្រាប់មិញមិញពូពូថាកុំលក់មកចិញ្ចើមខ្នល់ពេកមិញពូណាផ្លូវតែធ្វើដំណើរដល់ពេលមិញលក់ចិញ្ចើមខ្នល់ពេកខិតមកខ្នល់ពេកគេធ្វើដំណើរប៉ះពាល់ទៅគ្រោះថ្នាក់អស់គ្នាឃើញទេណាមួយវាខុសសណ្ដាប់ធ្នាប់សាធិណៈបងណាបងខ្ញុំជីកត្រូវអាទឹកខ្ញុំជីកមកត្រូវអញ្ចឹងពួកខ្ញុំលក់នឹងខិតមកមុខពេកឯងលោកប៉លីបាទខិតមកមុខពេកហើយយើងអាចខែមកគៀនទៀតបានហ្នឹងហើយជួយធ្វើដំណើរផងចាអញ្ចឹងសុំទោសផងពូតើអស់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 ទឹកឯងនិយាយត្រូវត្រូវអញបើខ្វែមកថោះតំអើអើទេអញលឺណាអើជួយទៅអំជួយទៅទៅដើមទៅដួលណាអំអំឡើងអាចឆៅទាំងនោះបាទអើហ្នឹងអើធូធូរបស់គាត់មែនអំអើលីអើយណាតាអំបាទតែអាយ៉ាត់មកតែតំណងប់តំអើទៅហើយអូអំអំអំនេះមកអំអំអើបលាយឯងហើយខ្ញុំបាទអ្នកលក់នំបាញ់ចុកទោះមកតោបុកក៏នៅញោខ្ញុំអើខ្ញុំបាទអ្នកលក់នំបាញ់ចុកទោះមកតោបុកក៏នៅញោខ្ញុំព្រឹកមិញមកតោបុកនៅម្ដុំអោដំរត់មកញោខ្ញុំនៅម្ដុំទួលកោអត់ទេគេនេះបាត់ព្រឹកតែអស់ស្អាតឈឹងខ្ញុំអត់មានណាលក់ទេអើលក់ហ្នឹងហ៎អើយយកផ្លែកន្ទក់ហឹឯងចង់ខាងជាមួយយ៉ាមិនវាយក្បាលយ៉ាម្ដងដែរអូនផ្លែកន្ទក់ហេមកឯងចង់យកអត់ចេញពីនគរយើងព្រាមថោកទៀតអើឯងចង់រស់ឆាប់ចេញពីនគររបស់យើងវិញតាណាបើបាទតាណាទីខ្ញុំចុកហូបហ៎អើមកមើលទៅដល់ម៉ោងលេងអីហើយវាជិះពាក់ទៀតឯណាបាទជិះពាក់រហូតហើយបែបផែលើរកគេលខោនដែរចេះឲ្យលុយដែរជួយគេទៅជួយឲ្យលុយវាយទៅព្រឹកគេឲ្យលុយដាក់ដាក់ប្លាយខ្លះបងបងបើដាក់គ្រប់មុខមកឃើញយ៉ែអូយអត់ព្រឹកគាត់ធ្លាប់ឡាបើភ្លឺអញប្រាក់តតិចទៀតចាញ់តិចទៀតចេះច
ាញ់មុនឯបាត់អាប្រភ្លឺចុះបងថាងចាញ់ចិនឯរោជាក់ពេញឆាកអញអាដល់មកថាអត់ទាន់ដល់តួចាញ់មិនថាតិចទៀតចាញ់តិចទៀតទេឲ្យប្រុចមុនឯបាត់អូខ្ញុំនិយាយថាពេញទឹកមកចូលទឹកម្លោះមកអងចង់យ៉ាងទៅណាវាតែអាណាប្រកាសស្គររោគដុំដុំដុំបាត់យាក់នេះចុះបើគេស៊ីចុះកងប្រើយកដល់ស៊ីឯងយ៉ានេះបើយ៉ាស៊ីមនុស្សស៊ីខ្លាយ៉ាស៊ីរុបចុកក៏ចុកអេវាមិនថាមកឲ្យស៊ីប្រកាសថាវាពេកយ៉ាស៊ីរុបចុកអីយេស្អប់បំផុតអាមនុស្សចេញមកបើយ៉ាយ៉ាហូបទេយ៉ាដល់មករោស៊ីចាប់កូនកូនផងបងបងហើយស៊ីនំបចុកនឹងដាក់ប្រទេសបាត់ឆ្ងាញ់អាស្គួរមិនដឹងបានខ្ញុំពាក់នេះថៃខ្ញុំខ្លាចចាញ់អាមរិកជាមួយសក់ហេឡូអូហេឡូកំដាជុំដែរចេញជាមួយតើចេញជាមួយតើហេឡូអប្រិស្គ្រីបូរស្គ្រីបស្គ្រីជាវ៉ាអូខេអូខេអូខេគុតអូខេយល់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 បាត់ថាអង់គ្លេសអាចចេះចាប់ស្ដាប់អញនិយាយហើយនិយាយតោះតុងលខោនហ្នឹងណាវ Look at the picture on specs 43It is just of the farmer. The farm is country. It's not in the town. នេះគឺជាលេមេរៀនទី6ក្នុងសភៅបុកវ៉ាន់ណាថ្មីចេះខ្ញុំដល់ម៉ោងចាញ់ហើយអើមកទេយកអាក្បាន់ទុងអេមកក្បាលមកនឹងឡានឯលឺតិចហើយមើលសត់សុកណាខ្ញុំចៃដល់ខ្ញុំចៃដល់អាតើម៉ោងលេខ្ញុំយកមកខ្ញុំចុកមកខ្ញុំចុកខ្ញុំចុកថយមកក្រោយតិចអើអីថយមកក្រោយតិចមកអើអីអញអើហែតែអញអេផ្លូវគេអើលក់ទៅបើប៉ះពាល់គេធ្វើដំណើរទៅវាខ្លួនថាទាំងអស់អញអត់ចេញអីអានេះបកកាត់ក្បាលហើយបានហើយមិនចង់ប្រាប់អញមករងរាច់ផេះហ្នឹងឯងអើពាក់អាវហ្នឹងស្អីអស់ចាធ្វើការធ្វើការចង្កានលើច្បាប់អេលើច្បាប់អញអើហើយអញអើច្បាប់ទៀតនោះថ្ងៃស្អីបានកច្រែរត់ចុះផេះបែកកច្រែលើអញអើអីអត់ចូលខ្ញុំមកសំខាន់បើយើងដេញគេតែតិចដេញបានអើអីដេញបានថាយើងប្រកាន់ប៉ាក់ពួកអីអើហើយរកស៊ីចាំហើយថាយើងពុកឲ្យលួយបើអើមកកាន់មកអើអត់លក់គ្នាក៏លក់ដាច់ដែរមិនទៅឃើញអញអើលូនមកឲ្យលូនមកមានម៉ានលូនមកតែឥឡូវតបងឲ្យបីមួយដងរ៉ែអញមកអើចេះស្ដាប់គ្នាចង់ឲ្យសាក់ម៉ានណាអត់មានសាក់អីទេសំខាន់ស្ដាប់ក្នុងក្នុងទេខ្លួនស្វ័យរៀងទៅអញមិនចាញ់អើអីឡាម៉ែឡាចង់បីអត់ចង់មិនទេសំខាន់ឲ្យអញលក់ហ្នឹងវាប៉ះពាល់ផ្លូវសុខភាពរលុយតាលុយចំក្បាលហ្នឹងងងអីរស់ពីក្មេងមកដល់សាយលុយនឹងបញ្ចុកដៃតែឥឡូវខ្ញុំមានការងារធ្វើហើយខ្ញុំចង់ធ្វើខុសបាត់ទេអាមយ៉ាងយ៉ាងទីបិលគ្រឿងទៅអីជោអាជោផែលហ្នឹងអូយខ្នាតណាស់ខ្នាតបើឪចង់ឲ្យកូនមានការងារធ្វើឪថយមកក្រោយមកសំខាន់នឹងធ្វើការខាងនេះយើងត្រូវគ្រប់អស់គ្នាស៊ីនំចុកមើលខ្ញុំដេញគេបានដេញឲ្យឯងមិនបានអញ្ចឹងថាយើងពុករលួយវាអត់ស្របច្បាប់ស៊ីនំចុកចានទេកូនឪកូនយើងទៅបិទភ្លេងខ្លះទៅអាមិនតាមតាមជួអាជួអូអីឪអត់ស្ដាប់ភ្លេងហ្នឹងឪបែហ៎ដាក់ទេអត់ដាក់កូនឯងកូនខ្ញុំអីឪកូនដាច់ចិត្តទៅណាឪខ្ញុំខ្លាចឪមានគ្រោះថ្នាក់មានបញ្ហាទៅភ័យទៅធ្វើដំណើរបើប៉ះពាល់អ្នកដទៃមិនល្ងងគេបុកណាអញចេះក្បាច់គុណអញសរីអញឯសួរឯសួរខ្ញុំឯសួរគ្រូឈុតសរឹមត្រឿងសោះសាយអីសោះសរីអញតាដឹងហើយឪប៉ុន្តែបើខ្ញុំដេញគេបានដេញខ្លួនឪខ្លួនឯងមិនបានវាខុសខ្ញុំនេះតាមទេអត់ដែរ
អើយកថយយកថយអើថយអាដល់បញ្ចប់គេបងអើយទៀតហោបដល់កូនបងបងហោបថយក៏ថយមកអីគេមិនថយមកនេះប៉ណ្ណេះក៏បានដែរណាដាក់ស្គរអត់ដាក់អើកូនអើយស៊ីស្គរចាំពេកដល់តាក់ស៊ីឯងថយមកថយមកកុំឲ្យគេថយខ្ញុំថយទៅណាឡៃនឹងដាច់ថយទៅក្រោយទៅលក់ឲ្យជ្រូកបាក្រោយហ่าតែនេះកូនអីយ៉ាច្រាស់ឆ្អែតមានកម្លាំងប្លង់ក្បាលដរៃទៅឲ្យស៊ីឆ្អែតប្លង់ហេហេជួអាជួអីដៃដៃដៃអីអូយកុំកំ្លែងមកអានេះកូនឯងស្អីទៅហ៊ានលក់អីជាមួយខ្ញុំឯងស្អីហ្ឡូ01 01ឥឡូវនេះមិនអំកែងភាសាមានបញ្ហាមកសម្រួលផ្លែតមកខ្ញុំប្របាយជួបអញជួបអញជួបអញបាទបាទឥឡូវមកសម្រួលអត់ទេការងារគេឥឡូវជួបអញមើលឡោអាណាគេអាខាងស្ដាប់ធ្នោមអាយស្ដាប់ធ្នោមអញឲ្យស្ដាប់ធ្នោមអើយឲ្យបានអើអាអញឲ្យស្ដាប់ធ្នោមអញបីដល់ស្ដាប់ធ្នោមឲ្យលូនមកឲ្យលូនមកអញខ្លាចតែហៅមកចឹកគេអាអាខ្លាំងអើខ្ញុំធ្វើការអើអាឡូឥឡូវយកកម្លាំងមកចាក់តែម្ដងមកគេបិទហើយអើអេងកាលឯកើតបុកអីងាយងាយមិនដឹងតែច្បាច់កងខ្ញុំទៅទូចទៅអាស្អីស្អីស្អីទៀតស្អីនោះអីនោះអាស្អីគេអាក្រឿនណែអានេះអញស្អីគេអាគីភ័យអីចាញ់មិនចាញ់អញធ្វើបង្កើតក្បាលហើយអាហ៊ានយកអាទឹកបាច់ជីវីមកបាច់អីហេយកនឹងឯងកុំចោលទេអញសំខាន់ខ្ញុំធ្វើការអូធ្វើការបើចាប់មកធ្វើការតែនេះខ្ញុំអត់ត្រូវនឹងច្បាប់គេមកមកប្រាសំហើយសំទៅសំទៅសំទៅពីលក់ហើយបងកូនឯងមកពីក្រុមហ៊ុននៅនៅអីអូអីអីលក់ឆាប់អស់ហ្មងថៃផងឯងចាំអើតើល្បងមកហើយបាក់ណាល្បងហើយថៃមកថៃថៃអញវាយស្ដាប់ស្ដាប់មួយមើលថៃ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 យកតែកោថៃជួយមកឲ្យដឹងរឿងខ្លះមកវាថៃអេថៃអីហត់ទៅអើទៅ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 ណាម៉ែម៉ែតែគ្មានថៃអត់ឯងញ៉ាំអានោះញ៉ាំតែបងវាថៃអាសួរថាវាថៃតាមកក៏វាយវាថៃវាឲ្យប្លប់ទៀតវាឲ្យប្លប់បបែបទៀតមកអានេះតាឲ្យប្លប់បបែបទៀតមកអូបងឯងនិយាយគ្នាសិនតាឥឡូវឲ្យបញ្ហាណាអូឲ្យគេចែកថៃថៃថៃអីថៃបងឯងនេះអើយអើធ្វើអញ្ចឹងបកកោរឿងមកមកករណីទៀតណាវាថៃកូនមកនិយាយប្រាប់ម៉ែថាក្នុងគ្រួសារអើម៉ែកូនឯងនិយាយប្រាប់ម៉ែសិនមកមកបងឯងនិយាយសិនមកបងមកឲ្យតបងមិនចង់និយាយចេះម៉ែអី
កន្លែងផ្សារកន្លែងលក់ដូរក៏លក់មកផុតមកកណ្ដាលខ្នល់ពេកដល់ពេលអញ្ចឹងអ្នកធ្វើដំណើរមកវាប៉ះពាល់ធ្វើដំណើរគ្រួសារបងប្អូនគ្នាហើយអ្នកស្រុកអ្នកភូមិយើងបងប្អូនដែលលក់កញ្ចៅខ្នល់ខ្ញុំដេញគាត់មកគាត់មកក្រោយអស់ហើយទៅសល់ឪពុកក៏អត់ត្រូវដល់ពេលអញ្ចឹងវាអត់ចាំពួកឯងមិនចេញតិចទៅណាគេចេញឲ្យនៅអញឯងលក់ដាច់កូនវានិយាយត្រូវហ្នឹងហើយបងនិយាយត្រូវគេមកធ្វើការដើម្បីឲ្យគេគោរពកូនតែគេមនុស្សរាប់រយអ្នកគេចេញបានក្បាលឯងមួយហ្នឹងមិនចេញគេគេគេណាលើទុកចង់ឲ្យខ្ញុំមានការជួយធ្វើអត់ឯងចង់ឲ្យឯងចង់ឲ្យចង់ឲ្យបើនេះយើងអញតែគ្រងចាក់ដីមកឯងចង់ឲ្យកូនហ្នឹងគេដេញចេញពីក្រុមហ៊ុនអីសំខាន់យើងគោរពទៅគ្នាឪយើងចូលរួមបាទចូលរួមនឹងការសម្អាតនៅផ្លូវសាធារណៈកូនធ្វើការបាទខ្ញុំសួរឯងម៉ាត់ខ្ញុំខុសត្រូវឯងគិតថាកូនធ្វើការខាងច្បាប់អញ្ចឹងយើងជាកូនចូលខ្ញុំខុសត្រូវឯងយល់ទេឯងយល់ទេគេថាយល់ញៀតវាឃ្លាតច្បាប់យល់ហ្នឹងឥឡូវសួរឯងខុសត្រូវអើអើបើឪដឹងខុសហើយតើបាទទៅបានឯងដឹងដងរៃទៅហើយហើយធ្វើការខាងហ្នឹងបើអត់យល់ដល់បងប្អូនឯងវាខុសច្បាប់ណាឪបាទគាត់បាទរឿងកម្លាំងខ្លីសិនមកដល់ចប់រកមកឆ្កោសូមមេត្តាខាងតែវិញទៅបាទសូមអរគុណបាទ